ជម្រាប សួរពុកម៉ែបងប្អូនទាំងអស់គ្នាតោះមកមើលកំណាត់ផ្លូវដែលយើងចេញពីទន្លេបាត់ឈ្មោះទៅខាងចាហាយខាងព្រៃដែងនៅត្រង់ចំណុចភូមិទូកកុំទន្លេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទាំងអស់គ្នាហើយកំណាត់ផ្លូវនឹងដែរគឺមិនសមមិនយើងអាចធ្វើចរាចរណ៍បាននៅថ្ងៃទី10 8ខែកញ្ញាឆ្នាំ2026នៅថ្ងៃទី9ខខគ្នាថ្ងៃហ្នឹងធ្វើចរាចរណ៍បានទេ ទឹកហូរខ្លាំងហើយឥឡូវមានចម្រើជ្រៅទៀតចាប់ពីចុងភូមិទូកោរហូតមកដល់ស្ពានអង្គរគឺទឹកលិចដំដំហើយកន្លែងខ្លះគឺទឹកជ្រៅហ្នឹងអាចបន្តទៅណាបានទេមកដល់ត្រង់ចំណុចវត្តចតនារាមពីនចោកកន្លែងហ្នឹងយ៉ាងគោកបន្តិចប៉ុន្តែហួរទុំមុខទីទៀតក៏មានទឹកដែរប៉ុន្តែមកដល់ត្រង់ចំណុចហ្នឹងយើងអាចចរាចរបានមកពីខាងផែនដី ឬក៏ខាងស្ពានអង្គរនោះគឺយើងអាចមកដល់ត្រង់ចំណុចវត្តនឹងបានហើយហួសពីចំណុចវត្តនឹងទៅទៀតគឺយើងធ្វើចរាចរណ៍នឹងបានហើយផ្លូវសម្រាប់ម៉ូតូសម្រាប់ឡានគឺយើងវាងហើយវាងទៅតាមផ្លូវសែនតូស៊ូទៅតាមណរតឹងបន្តរួចមើលតាមនេះគឺមកដេញរួចហើយបងប្អូនហើយទឹកហូរខ្លាំងណាស់ត្រង់ចំណុចចេញពីភូមិទូកកមកបន្តិចនឹងត្រង់ផែឆាខ្វាន់នឹងគឺគ្រោះថ្នាក់ខ្លាំងមែនតើ ទឹកហូរអ្នកចេះហាទឹកហើយគាត់ធ្លាប់នៅតាហ្នឹងក៏គាត់អត់សូវហ៊ានដែរណាពួកអីហូរខ្លាំងខ្ញុំដើរពីត្រង់ចំណុចភូមិទូកកមកព្រៃតាខ្វាន់ហ្នឹងខ្ញុំធ្លាប់ដើរហើយតំបន់ភូមិសាស្ត្រខ្ញុំធ្លាប់ស្គាល់ច្បាស់ផងខ្ញុំដើរនៅចុងប៉ើងតាមសាទឹកលឺកងទឹកផងហើយបើសម្រាប់ថ្ងៃហ្នឹងហ្មងគឺសូមមេត្តាវៀងទៅតាមផ្លូវ ខ្នងទៅតឹងបានរួចប្រហែលតាមនេះគឺមករួចទេហើយនៅក្នុងភូមិក៏ទឹកជន់លិចណាស់ដែរតាមផ្លូវក្នុងភូមិហើយក៏ដូចជាអូផ្ទះអ្នកភូមិមួយចំនួននៅខាងក្រោយៗនឹងទឹកលិចក្បាលអស់ហើយបន្ទាប់ពីផ្ដល់ព័ត៌មានអំពីស្ថានភាពផ្លូវរួចតោះបងប្អូនមកទស្សនាវីដេអូជុំវិញនៃការទឹកឡើងហើយនឹងទេសភាពស្អាតជុំវិញភូមិទូកកម្ដងហើយស្ថានភាពទឹកនៅក្នុងភូមិតើមានហានិភ័យម៉េចសម្រាប់អ្នកភូមិទូកក
lấy sọt tắc lấy cái lâu của mô văn chênh phi gồm tế nè bro, hoạt được khả nào anh bro hoạt ra tới cá nữa nè ôi chào bà ôi nhau rốt tới nà tắc sọ ấy nè mưa bro khả này quạt rồi khăn này hiệp chom tu cái này hiệu hoạt cho sọt tay này quý thư thư từ khăn nào vinh rồi ta khỏi thư từ khăn nào vinh đào chị chạy cái đào nào tí ra đào chạy chụp tay vinh nè mày mày giờ vài đâu co này tiền cắt tóc anh tay chứ tập lại này hồ đó là hồ là ngủ vui ngon này để tập quan này tập lên thì con tích và tha tập thường thì cái đau đuối ba ngon hồ đó là hồ là ngủ vui nhâm muối anh thiệt thò đấy ăn là nhâm đấy thì nhâm muối lịch ở hai lịch trong lại tất cầu mình tập thường chỉ kè này cái này hàng quả đấy chọn đấy tập hay chọn đồ ngon